ដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ស្បែកសមាត់ភ្លឺថ្លាកំចាត់កោសិកាស្បែកងាប់កាត់បន្ថយជាប់ស្នាមមុនរនយើធំនិងពណ៌ស្បែកមិនស្មើគ្នាបងប្អូននឹងភ្ញាក់ផ្អើលជាមួយនឹងលទ្ធផលតាំងពីប្រើលើកដំបូងគ្រឿងផ្សំមានដូចជាអំបិលទុំបន្តិចចាលប្រទាលកន្ទុយក្រពើចំនួន1ស្លាបព្រាបាយសម្គាល់រហូតដល់តែអំបិលទុំបាយសាច់ចូលគ្នាបានល្អកាហ្វេខ្មៅចំនួន1ស្លាបព្រាបាយលាបបុកដែលជួយឲ្យផ្ទៃមុខសចំនួន1ស្លាបព្រាកាហ្វេសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់របៀបប្រើប្រាស់សូមស្ក្រាប់ថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមធ្វើការម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណាងផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍មុខរបស់បងប្អូននៅមើលទៅសភ្លឺថ្លានិងគ្មានជាវ័យជាំស្នាមមុននិងពណ៌ស្បែកមិនស្មើគ្នានិងកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃធានាថាឃើញប្លែកតាំងពីប្រើលើកដំបូង